មន្ត្រីពេទ្យមន្ត្រីពេទ្យខ្មែរសូវៀតដែលគេស្គាល់ថាជាមន្ត្រីពេទ្យរុស្ស៊ីបានរងការចោទប្រកាន់ពីក្រុមគ្រួសារជាក្រុមគ្រួសារថាទឹកអ្នកជំនួយដៃសរសៃជាមគបារម្នាក់ចោលច្រាំងមောင်រហូតដល់ស្លាប់នៅថ្ងៃទី26ខែមករាឆ្នាំ2024តែបុគ្គលជំនាក់សុំមិនមានចែងឈ្មោះដែលធ្វើការនៅក្នុងមន្ត្រីពេទ្យនេះបានបដិសេធលើការចោទប្រកាន់នេះនឹងថាទឹកពេលឲ្យការមន្ត្រីពេទ្យជាអ្នកចេញមកបកស្រាយ តាមសម្ដែងនៅលើទំព័រ Facebook ក្រុមចំណងជាងខាមន្តីពេទ្យមត្តេយ្យផ្នែកផ្លូវគមនាគមន៍សម្រាប់ប៉ាខ្ញុំកូនស្រីរបស់បរិប័តដែលស្លាប់នោះបានរៀបរាប់ថាកាលពីម៉ោង2ទៀបភ្លឺថ្ងៃទី26ខែមករាឆ្នាំ2024ឪពុករបស់នាងមានอาการសន្លប់ Basmardai ពេលនាងដឹងបានដាក់អ្នកជំនួយទៅតាមនីតិពេទ្យមត្តេយ្យផ្នែកផ្លូវគមនាគមន៍តែពេទ្យទទួលនីតិពេទ្យនិងដើខ្វះបុគ្គលិកអ្នកជំនួយត្រូវទទួលចាល់ ន bon ឹងត្រូវបងប្រាក់ជាមួយដល់ចំណាយពេលជាង40នាទីបន្ទាប់ពីចំណាយពេលបងប្រាក់រួចគឺត្រូវចាំដាស់គ្រូពេទ្យជំនាញ scan ឲ្យខ្ញាក់ពីដំណេកនិងតម្រូវឲ្យបងប្រាក់ម្ដងទៀតមុនធ្វើការ scan ខួរក្បាលអ្នកជំងឺគុនស្វ័យប្រដដែលស្លាប់នោះអាចអាចទៀតថាបន្ទាប់ពី scan ខួរក្បាលម្ដងហើយគឺត្រូវទៅ scan មួយចំណាយទៀតដោយមានបុគ្គលិកពេទ្យតែម្នាក់គាត់នឹងត្រូវឡើងចាំដាស់គ្រូពេទ្យ scan ឲ្យខ្ញាក់ពីដំណេកម្ដងទៀត តាម uhm ការស nope. nope. <ând> ួររកនេ nope. Nope. No. ះដដែលឪពុករបស់នាងបានសន្លប់តាំងពីម៉ោង2រហូតដល់ម៉ោង4កន្លះទីព្រឹកលទ្ធផល scan គ្រូពេទ្យប្រាប់ថាអ្នកជំងឺមិនអាចជួយសង្គ្រោះបានទីទេនៅពេលនោះក្រុមគ្រូសាស្ត្របានប្រ່ນបេដៃសុំយកអ្នកជំងឺចេញទៅព្យាបាលបន្តនៅវៀតណាមដោយហៅរដ្ឋជនសមុយពីក្រៅពលមិនមែនជារដ្ឋជនរបស់មន្ទីរពេទ្យនោះទេស្រាប់តែរដ្ឋជនសមុយរបស់មន្ទីរពេទ្យរុស្ស៊ី បាទ moste ស្កាត់មុខរថយន្តសម្បុយដែលត្រូវចូលដักអ្នកជំងឺជាញដលនិយាយថាមន្ត្រីពេទ្យរុស្ស៊ីមិនអនុញ្ញាតឲ្យមានរថយន្តពីខាងក្រៅចូលមកដักអ្នកជំងឺជាញឡើយតាមក្រុមគូសាខិនរងគូមូលហេតុដែលខ្លួនហៅរថយន្តពីខាងក្រៅមកដักអ្នកជំងឺគឺដោយសារតែរថយន្តរបស់មន្ត្រីពេទ្យរុស្ស៊ីយုပ်ដំណៃខ្លៃមួយគុនពីរបើប្រៀបធៀបទៅនឹងដំណៃសេវាកម្មពីខាងក្រៅប៉ានី harmonique បានបញ្ជាពេលរហូតដល់ម៉ោង8ព្រឹកទើបអាចដោះស្រាយដักអ្នកជំងឺជាញបាន តែនៅទីបំផុតអ្នកចម្រឺបានស្លាប់បាត់ទៅហើយជុំវិញរឿងនេះប្របាក្រុមគ្រួសារជនរងគ្រោះអាមเภอវនិយោអឺរ៉ុបថាភីបាល់ជួយរកយុទ្ធទោរនិងស្នើឲ្យមានវិធានការដើម្បីកុំឲ្យករណីបែបនេះកើតឡើងជាថ្មី